សពពលកោ4អ្នកជួបគ្រោះថ្នាក់ចរាចរណ៍ក្នុងទឹកដីថៃត្រូវបានសាច់ញាតិមកទទួលយកទៅធ្វើបុណ្យតាមប្រពៃណីអានេះអូតូមានលក់នឹងទទួលកម្ពស់ឡានអគិសនីគ្រប់ប្រភេទសូមទំនាក់ទំនង012និង016 988234 សពពលករខ្មែរចំនួន4នាក់ដែលជួបឧបទ្ទវហេតុគ្រោះថ្នាក់ចរាចរណ៍ក្នុងទឹកដីថៃត្រូវបានអគ្គកុងស៊ុលកម្ពុជាប្រចាំខេត្តស្រះកែវប្រទេសថៃនិងអាញាធោមានសម្ដតិកថៃប្រកូលជូនសាច់ញាតិមកទទួលយកទៅធ្វើបុណ្យតាមប្រពៃណីគួររំលឹកថាពលករខ្មែរ4នាក់ស្លាប់រីឯថៃ4នាក់របួសធ្ងន់ស្រាលក្នុងសោកនេសកម្មឡានមេខ្យល់ថៃបុកជាមួយឡានថៃបាក់ជាលក្ខណៈគ្រោះសាក្បែរព្រំដែន លោកឧកตសម្ណីតូពេជ្របណ្ណាប្រធានកាល័យដំណ្នងព្រំដែនកម្ពុជាថៃបានប្រាប់ឲ្យដឹងថាសាកសពពលករខ្មែរចំនួន4នាក់ក្នុងនោះមានក្មេងប្រុសម្នាក់ដែលជួបបាត់បង់ហេតុគ្រោះថ្នាក់ចរាចរណ៍ស្លាប់ក្នុងទឹកដីថៃត្រូវបានមន្ត្រីឯកអគ្គឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំខេត្តស្រះកែវប្រទេសថៃនិងមន្ត្រីដំណ្នងព្រំដែនកម្ពុជាថៃបានសហការជាមួយអាជ្ញាធរមានសមត្ថកិច្ចថៃប្រគល់ជូនសាច់ញាតិមកទទួលយកទៅធ្វើបន្ទា ខ្ញុំប្របិននៃកាលពីថ្ងៃទី17ខែតុលាឆ្នាំ2024នៅច្រកទ្វាអន្តរជាតិភ្នំដីខេត្តបាត់ដំបងលោកបានបញ្ជាក់ថាជនរងគ្រោះទាំង4នាក់ខាងលើរួមមាន1ឈ្មោះផុនសុផាន់ភេទប្រុសអាយុ24ឆ្នាំ2ឈ្មោះផុនសុផាត់ភេទប្រុសអាយុ20ឆ្នាំ3ឈ្មោះផាត់សុភុនភេទប្រុសអាយុ2ឆ្នាំត្រូវជាកូនប្រុសឈ្មោះផុនសុផាន់ដែលរស់នៅភូមិក្រមុំ មូលខុំកន្ទួតស្រុកស្វាយលើខេត្តស িম រៀបនិង៤ឈ្មោះអុកសុកមេងភេទប្រុសអាយុ18ឆ្នាំរស់នៅភូមិសារ៉ាកូឃុំសារ៉ាកូស្រុកកំពង់ស្វាយខេត្តកំពង់ធំលោកអដំស្នៃតូពេជបណ្ណាបានបញ្ជាក់ថាកាលពីថ្ងៃទី15ខែតោឡាឆ្នាំ2024នៅភូមិមាសាស្រុកខ្នងហាតខេត្តស្រះកែវប្រទេសថៃមានឧបទ្ទវហេតុគ្រោះថ្នាក់ចរាចរណ៍កាលឡើងរវាងរົດយន្តថៃដឹកពលករ ខ្មែរក្នុងโกដៅទៅកាន់ខេត្តណះបុរីបានបុកជាមួយរថយន្តថៃមួយគ្រឿងទៀតជិះជាលក្ខណៈគ្រួសារបណ្ដាលឲ្យស្លាប់4នាក់ក្នុងនោះមានខ្មែរម្នាក់ពលករខ្មែរនិងជនជាតិថៃរបួសធ្ងន់ស្រាល5នាក់ត្រូវបានសង្គ្រោះលោកបានបញ្ជាក់ថាដោយមានឧបទ្ទវហេតុគ្រោះថ្នាក់ចរាចរណ៍រវាងរថយន្តថៃបុកគ្នាបណ្ដាលឲ្យពលករខ្មែរ4នាក់ត្រូវបានស្លាប់ហើយមន្ត្រីស្ថានអគ្គកុងស៊ុលកម្ពុជាប្រ តាមខិតស្រះកែវប្រទេសថៃនិងមន្ត្រីតំណែងព្រំដែនកម្ពុជាថៃបានឆាកកាយជាមួយអញ្ញាធោមានសមាជិកថៃបញ្ជូនសារសពពលករខ្មែរតាមច្រកទ្វារអន្តរជាតិភ្នំដីដើម្បីឲ្យសាច់ញាតទទួលយកទៅធ្វើបនតាមប្របិន័យអេអិនអូតូមានលក់នឹងទទួលកម្ពស់ឡានអគិសនីគ្រប់ប្រភេទសូនតំណែង012និង016 988234